ការពិតទាំង9ដែលធ្វើឲ្យអ្នកមើលឃើញពិភពលោកនេះកាន់តែច្បាស់នៅលើពិភពលោកនេះមានភាពចម្លែកជាច្រើនខ្លាំងណាស់និងមានរឿងរ៉ាវប្លែកៗជាច្រើនដែលយើងទាំងអស់គ្នាមិនបានដឹងដូចជារឿងរ៉ាវដែលទាក់ទងទៅនឹងប្រវត្តិសាស្ត្រធនធានធម្មជាតិសត្វព្រៃដែលកើតមានតាំងពីរាប់ពាន់លានឆ្នាំមុនរហូតមកដល់ពេលបច្ចុប្បន្ននេះប៉ុន្តែនៅថ្ងៃនេះយើងនឹងនាំអ្នកទាំងអស់គ្នាទៅជួបការពិតទាំង9ទី1គ្រប់សភាវៈមានជីវិតទាំងអស់គឺផ្ទុកនៅសារធាតុកាបូនដែលត្រូវបានបង្កើតឡើងដោយកាយជាច្រើនតាំងពី4500លានឆ្នាំមុនមកម្ល៉េះហើយគ្រប់សភាវៈមានជីវិតទាំងអស់គឺកើតចេញពីការផ្ទុកនៃអាចកាយធំធំទាំងនោះហើយយើងគឺជាផ្នែកមួយនៃពួកវាផងដែរទី2គឺស្រមោចស្រមោចគឺជាសត្វល្អិតមួយប្រភេទដែលមានការសាមគ្គីគ្នាយ៉ាងរឹងមាំដូចទៅនឹងមនុស្សចឹងដែរហើយចំនួនស្រមោចនៅលើពិភពលោកគឺច្រើនជាងចំនួនមនុស្សរហូតទៅដល់1លានដងឯណោះនឹងនៅលើពិភពលោកនេះមានប្រភេទសត្វស្រមោចរហូតទៅដល់10,000ប្រភេទទី3ទីកន្លែងដែលរាំងស្ងួតបំផុតនៅលើពិភពលោកតាំងនៅតំបន់ជ្រលងភ្នំ Dry Valley នៅអង់តាក់ទិកដែលនៅទីនោះគឺគ្មានភ្លៀងធ្លាក់ជាង2លានឆ្នាំមកហើយទី4នេះគឺជា Galaxy Milky Way ដែលមានតារាជាង2000លានតារានៅលើសកលលោកហើយចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺ Galaxy Milky Wayនេះមានចំនួនប្រហែលឬជា37ទៅ70តារាដែលមានលក្ខណៈស្រដៀងទៅនឹងព្រះអាទិត្យហើយនៅក្នុង Galaxy Milky Way នេះគឺប្រកាសជាមានភពមួយដែលស្រដៀងទៅនឹងភពផែនដីនិងមានប្រព័ន្ធអេកូឡូស៊ីនៅលើភពនោះផងដែរទី5គឺវានៅលើភពផែនដីគឺវាមិនបានកើតឡើងមកដោយខ្លួនឯងនោះទេគឺវាធ្លាក់មកពីភពផ្សេងផ្សេងទៅតាមបាតុភូតអាកាសធាតុតាំងពី4000លានឆ្នាំមុនមកម្ល៉េះទី6នៅក្នុងប្រទេសកាណាដាគឺមានតំបន់មួយចំនួននៅមានទំនាញផែនដីទៀបបំផុតជាងតំបន់ផ្សេងផ្សេងទៀតនៅក្នុងប្រទេសនេះបើយោងទៅតាមការបង្ហាញនៃការសិក្សាស្រាវជ្រាវរបស់ក្រុមអ្នកវិទ្យាសាស្ត្រទី7គឺផែនដីធ្លាប់មានព្រះច័ន្ទចំនួន2ប៉ុន្តែបន្ទាប់មកព្រះច័ន្ទទី2ក៏បានបុកគ្នាយ៉ាងខ្លាំងក៏បណ្ដាលឲ្យបាត់បង់មួយទី8គឺផែនដីគឺជាភពមួយដ៏ក្រាស់នៅក្នុងចំណោមភពជាច្រើននៅក្នុងប្រព័ន្ធសូឡាព្រះអាទិត្យបាទទោះបីជាភពផែនដីនៅរយៈចម្ងាយឆ្ងាយពីព្រះអាទិត្យក៏ពិតមែនតែវាត្រូវបានចាប់ផ្ដើមឡើងដំបូងដោយការប្រមូលផ្ដុំអ៊ូស្មាន់ជាច្រើននៅគណៈពេលដែលអ៊ូស្មាន់ទាំងនោះខិតចូលទៅជិតព្រះអាទិត្យក៏បណ្ដាលឲ្យមានថ្មជាច្រើនដែលបានផ្ដុំគ្នាជាមួយនឹងអ៊ូស្មាន់ទាំងនោះទើបបង្កើតបានជាផែនដីយើងនេះទី9គឺនៅលើពិភពលោកយើងនេះមាននៅម៉ាស់ទឹកដ៏ធំបំផុតដែលបានពេញនៅផ្ទៃទឹកសមុទ្រហើយម៉ាស់ទាំងនោះគឺមានផ្ទុកនៅក្នុងចន្លោះប្រហោងពណ៌ខ្មៅនៃពពកចំនួនទឹកនៅក្នុងម៉ាស់នៃពពកនោះគឺវាមានចំនួនច្រើនជាងទឹកសរុបនៅលើផែនដីនេះរហូតទៅដល់20ដងឯណោះ